LG G7 THINQ M. នឹងសួស្តីអ្នកទាំងអស់នេះជួបគ្នាវីដេអូថ្មីហ្នឹងហើយកាលនេះមកនេះគឺជា Rule of Survival នៅលើ LG G7 ហើយក្នុងវីដេអូនេះដែរខ្ញុំក៏បានតេស្ត game ចំនួន 4 game មានដូចនឹង Rule of Survival Mobile Legend ហើយនឹង PUBG ហើយនឹង Free Fire game សិតតែ game ពេញនិយមក្នុងឆ្នាំ 2022 នេះដែលសម្រាប់បងប្អូនអ្នកលេងហើយក៏ជាបន្តបន្ទាប់ វីដេអូហ្នឹងគឺខ្ញុំសូមអធិស្ឋានដៃចំពោះវីដេអូរੂលៀនដោយសារថាខ្ញុំអត់អាចខ្ញុំអត់ចេះលេងទេសុំថ្ងៃពិបាកលេងមែនទែនព្រោះទៅវាធ្វើឲ្យពិបាកណាមួយអាខុនហ្នឹងគឺអាខុនតូចទេមិនអីថតទេចឹងណាដោយសារតែចង់ចែកមេលេងបិទផ្សោតហ្នឹងហើយអរគុណច្រើនវីដេអូហ្នឹងខ្ញុំនិយាយតែប៉ុណ្្នឹងទេអ្នកទាំងអស់អាចទស្សនាដោយខ្លួនឯងទាំងអស់ បានហ្នឹងហើយហ្គេមទូរស័ព្ទហ្នឹងគឺតម្លៃវាថោកទេក្រុមរយដុល្លារទេវាអេមរយស្រាប់ទឹកលុយប៉ុណ្ណឹងទូរស័ព្ទតែប្រពោះអូពូវីវូតម្លៃ100ដុល្លារមិនបាច់មកជីតវាទេហ្នឹងអញ្ចឹងក៏ទស្សនាទាំងអស់គ្នាទៅមិនចាំខមមិនសួរឲ្យមិនទៅខ្ញុំអាចរកទូរស័ព្ទតែអ្នកទាំងអស់គ្នាចង់បានខ្ញុំធ្វើឲ្យខ្ញុំតេះឲ្យមើលសំខាន់ពេលខ្លះទូរស័ព្ទខ្លះក៏សូមអធិស្ឋានដែរវាអត់មានចឹងណាអត់បានទេទៅរត់បានទៅអ
chích like và subscribe video này phong và bình chất nâng ai tốt xin là con ai bị ta tàu. Thank you.